គឺគៀមដំរីហ្នឹងហើយហើយស្រោបរៀងចេញមកដូចខ្នាយអញ្ចឹងហ្នឹងហើយកោងវិខ្នាយអញ្ចឹងស្អាតហើយស្រោបហើយហើយណាចុងបិឆិតដូចសលៀងមកខ្នាយទៀតហ្នឹងហើយនេះគៀមដំរីណាហើយរៀងគេដូចខ្នាយអញ្ចឹងហ្នឹងហើយហ្នឹងហើយអឺនេះគឺគៀមដំរីហ្នឹងហើយហើយស្រោបរៀងចេញមកដូចខ្នាយអញ្ចឹងហ្នឹងហើយកោងវិខ្នាយអញ្ចឹងស្អាតហើយស្រោបហើយហើយណាចុងបិឆិតដូចសលៀងមកខ្នាយទៀតហ្នឹងហើយនេះគៀមដំរីណាហើយរៀងគេដូចខ្នាយអញ្ចឹងហ្នឹងហើយ